ខេត្តស្វាយរៀងចាំមានរឿងគ្រោះថ្នាក់ចរាចរណ៍មួយទៀតគឺរថយន្តនិងម៉ូតូប្រលេះគ្នាចាស្របទិសគ្នាពេញទំហឹងអូសជាង20ម៉ែត្ររងរបួសធ្ងន់ធ្ងរមានករណីគ្រោះថ្នាក់គួរឲ្យរន្ធត់ចារវាងរថយន្ត Highlander បុកអូសម៉ូតូចាបើកស្របទិសគ្នាជាង20ម៉ែត្របណ្ដាលឲ្យអ្នកជិះម៉ូតូរងរបួសធ្ងន់លើកំណាត់ផ្លូវជាតិលេខ1កាលពីវេលាម៉ោង 2:40 នាទីរសៀលថ្ងៃ28ខែមីនាឆ្នាំ2017ក្នុងភូមិចំបក់សង្កាត់ជ័យក្រុងស្វាយរៀងយោងតាមសាកសួរប៉ានិដឹងថាមុនពេលកាត់ហេតុបរោះចំណាស់ម្នាក់ឈ្មោះថាពុកយិនអាយុ49ឆ្នាំមុខរបរកសិករមានទីលំនៅភូមិអង្គអង្គដីឃុំតាសួរចាស់ស្រុកស្វាយជ្រុំបានជិះម៉ូតូម៉ាក់ហុងដាវេពណ៌ខ្មៅអត់ស្លាកលេខហើយធ្វើដំណើរពីកាត់តលិចនៅកំណាត់ផ្លូវជាតិលេខ1ខណៈស្រាប់តែមានរថយន្តមួយគ្រឿងម៉ាក់ Highlander ពណ៌ត្រីឆ្លូញពាក់ស្លាកលេខភ្នំពេញ 2AE6233 បើកបោះដោយបរោះម្នាក់មិនស្គាល់អត្តសញ្ញាណដូចគ្នាបើកបោះទិសដៅពីកាត់តលិចដូចគ្នាមិនដឹងយ៉ាងម៉េចស្រាប់តែឮសូរសំឡេងលាន់សូរដូចជារន្ទះបណ្ដាលឲ្យម៉ូតូអូសជាង20ម៉ែត្ររីឯមនុស្សបោះក្បាលចាហូរឈាមសន្លប់នៅកន្លែងកាត់ហេតុប្រពន្ធបន្តថាប៉ុន្តែក្រោយកាត់ហេតុស្រាប់តែអ្នកបើកបរជនចាប់បើករជនខ້ອຍក្រោយត្រឡប់ក្បាលមកទឹះខាងកាត់វិញទាំងរងរបួសធ្ងន់ធ្ងររីឯចាស់នៅរងរបួសត្រូវបានបជាប្រដ្ឋនឹងរៀបការឲ្យសមត្ថកិច្ចមូលដ្ឋានហៅរជនសមួយដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យព្រមទាំងធ្វើការវាស់វែងចាស់អ្នកបង្កហេតុនឹងអូសរជននឹងម៉ូតូទៅកាន់អធិការដ្ឋានចាក្រុងស្វាយរៀងតាមនីតិវិធីចាយើងឃើញថាក្នុងករណីនេះអត់មានអំពើហិង្សាទេចាដូចជាគាត់ទៅជួយអន្តរាគមន៍ប៉ុន្មានតែគាត់អត់មានអំពើហិង្សាទេចាប៉ុន្តែបញ្ហាត្រង់ថាមិនក៏គាត់តែមិនបកឡានទៅអីចាគាត់ចង់រត់បាទមិនដឹងថាចង់រត់ឬមិនទេគាត់របួសធ្ងន់ឬគាត់ចតចូលគៀនចាអញ្ចឹងណាបាទដែរព្រោះប្រហែលជាឡានគាត់ខ្លាំងពេកទៅមុខមិនរួចទេយ៉ាងម៉េចណាតែនេះគឺជាគំរូល្អមួយចាដែរដូចថាប្រជាពលរដ្ឋរបស់យើងដែរមិនប្រើអំពើហិង្សាចាយើងមិនចង់ឲ្យគាត់ប្រើអំពើហិង្សាទេព្រោះឃើញភាពកន្លងទៅវាអាក្រក់មើលពេកបាទជួនកាលធ្វើបានផ្សព្វផ្សាយទៅអន្តរជាតិទៅឥឡូវនេះ YouTube អ្នកអីផ្សេងផ្សេងគេមានការបារម្ភបាទគេចង់មកលេងកម្ពុជាក្តីតិចគ្រោះថ្នាក់ចរាចរណ៍គេវាយយ៉ាងទៅបាទស្លាប់ទៅបាទខូចឈ្មោះដល់ប្រទេសទៀតបាទវាទៅជារឿងមួយដែលបង្ហាញអំពីក្រមសីលធម៌នេះដែរហើយយើងមើលទៅប្រទេសដទៃណាយើងឃើញមិនអត់មានរឿងទេនៅក្នុងបណ្ដាប្រទេសអភិវឌ្ឍន៍មួយចំនួននៅសិង្ហបុរីនៅថៃយើងនិយាយថាចិត្តខ្លួនណាថៃមានហិង្សាប៉ុន្តែហិង្សាតិចតួចហ៎មិនសារតែពេលប្រើហិង្សាខ្លាំងសមត្ថកិច្ចគេមមណាចាគាត់តអស់ចាយ៉ាងហោចក៏បានប្រតិមេដៃដែរនៅបណ្ដាប្រទេសផ្សេងផ្សេងពេលខ្លះគ្រោះថ្នាក់សាហាវបាទបើនិយាយពីបុកនោះគឺបុកផ្អើលបាទម្ដងសជាង10គ្រឿងចាតកតុយគ្នាព្រោះ highway គេល្បឿនមិនធម្មតាឯណាក៏ប៉ុន្តែអត់ឃើញប្រជាជនណាចោះមកវាយវាហ្នឹងបាទអញ្ចឹងមិនថាខ្មែរយើងធ្វើបានតែគាត់ថាពេលខ្លះយើងចង់ធ្វើឲ្យក្មេងស្ទីលមួយចំនួនគាត់អាងថាបាទណាហ្នឹងរឿងជាក់ស្ដែងមួយណាសូមលើកឡើងរឿងអ្នកស្គាល់គ្នាមួយចារឿងប៉ិតបាទរឿងប៉ិតណារឿងប៉ិតរឿងខ្ទេចតូបដោយសារតែបញ្យុះឲ្យគេវាយបញ្យុះឲ្យគេវាយមិនបាច់ប្រាប់តំបន់ណាទេម្នាក់ហ្នឹងគាត់បើកឡានយប់ចាហើយគាត់ឃើញប៉លីសអត់ស្រួលហើយគាត់ប៉លីសដែរគាត់ថាចុះបើបើកទៅពេលដែរក្រុមប៉លីសចម្រោះធម្មតាគេមានសមត្ថកិច្ចប៉លីសនឹងចូលជាមួយនឹងកងរាវុធហត្ថមានគោដៅត្រឹមត្រូវចានេះប៉លីសជិះម៉ូតូ2គ្រឿងកាក់ឈប់ចាគាត់បើកឡានគាត់អត់កាក់ឈប់គាត់កាក់ឈប់គាត់ថាអត់ស្រួលទេគាត់ម្នាក់ឯងទោះបីគាត់មានកំភ្លើងហើយក៏ដោយ
ក៏គេពីរនាក់ចាហើយយប់តែកាលណាពួកនឹងគៀបស៊ីអត់ស្រួលទេកន្លងមកធ្លាប់ឃើញខ្លះមែនបលីណាខ្លះមែនប៉ៃអឹមណាឆ្លៀកពាក់កៅបលីហ្នឹងបាទคล้ายๆហ្នឹងបាទដល់ពេលអញ្ចឹងគាត់បើកវឹងទៅហើយអ្នកហ្នឹងគេចចាហើយអ្នកហ្នឹងគេចខាងម្នាក់ស្រីហ្នឹងគាត់ស្រែកមកវាយទៅដល់វាយវាទៅចឹងវាប្រមឈប់បាទបំផុសបាទអ្នកនោះបត់ឡានវឹងតូបព្រួខឹងបាទខឹងពេកហើយបានទទួលខុសត្រូវតាមខ្លួនចាអញ្ចឹងពេលខ្លះมันលើកទឹកចិត្តទេសកម្មភាពហ្នឹងណាព្រោះតើកាលណាដែលវាខូចតូបខូចអីទៅវាខូចទាំងឡានយើងដែរស៊ូមស៊ូគ្រោះថ្នាក់ដល់អាយុជីវិតទៅទៀតចាក៏ប៉ុន្តែពេលខ្លះមកចិត្តខឹងរបស់មនុស្សណាបាទមេធាវីក៏អាចសម្លាប់មនុស្សបានណាចាបាទអ្នកកាន់ច្បាប់ដឹងច្បាប់ណានៅតែបាទមកចិត្តកំហឹងបាទដល់ពេលអញ្ចឹងគាត់នោះលឺថាវាយទៅវាយទៅអាគ្នាថាផងនេះហ្នឹងអត់មានអីខុសផងបាទដល់ពេលអញ្ចឹងបត់ឡានវឹងណាគេចបលិសចាគាត់ថាគេចបលិសមែនណាវឹងព្រួកតូបនឹងខ្ទេចហើយសងតូបធម្មតាទៅបាទសងតាមតម្លៃដើមធូរធម្មតាអញ្ចឹងទៅរួចហើយចំណេញទៅគាត់ខាតពេលសាងសងតូបសាថ្មីបាទមិនលើកទឹកចិត្តអីធ្វើអញ្ចឹងទេបាទមិនល្អទេប៉ុន្តែគាត់តែចង់បញ្ជាក់ថាប្រយ័ត្នប្រយែងណាអ្នកបញ្ញូឲ្យគេវាយនឹងកុំចេះតែហ៊ានបាទនេះថាចោលក៏អញ្ចឹងបាទចោលក៏ពងតរុតម្ចាស់ម៉ូតូដេញតាមពីក្រោយចោលស្រីបញ្ញូឲ្យវាយណាចោលស្រីថាចោលតាមប្លន់ម៉ូតូចាវាយគ្នាអ្នកក្រោយនេះចង់មកចង់តាមពិតអ្នកនេះម្ចាស់ម៉ូតូសោះបាទវាយច្រឡំអញ្ចឹងកន្លងនោះមិនអញ្ចឹងមានករណី1 2006នៅដូចចំណុំមែនទួលសកាយនេះខាងជិតជិតហ្នឹងអាសេបតប្តីនោះខូចប្តីខូចប្រពន្ធតាមតាន់ដឹកស្រីចាដឹកស្រីស្រីនៅរត់បាត់ប្តីផងរត់បាំងតោរត់ផងបាំងតោរត់ស្រីចោលមានទេណាប្រពន្ធស្រីចាបាទបញ្ជូនជនវាយចិត្តស្លាប់ដង្ហើមចង្រិតចាបាទបានចេញមកប្តីខ្ញុំទេណាយកទៅព្យាបាលទៅបាទប៊ីអញ្ចឹងបានថាកុំចេះតែហ៊ានណាជាមួយប្រជាជនអត់ស្រួលទេតែកាលណាគាត់កាត់សេចក្តីហើយគឺថាធ្ងន់កតែម្ដងបាទអរគុណបាទ